ចែកេនប្រាប់ច្បាស់ច្បាស់បែបនេះដល់នារីនារីដែលចូលចិត្តកែសម្ផស្សបើមិនចង់មានបញ្ហាសូមធ្វើរឿងនេះជាបន្ទាន់បច្ចេកទេសនៃការកែសម្ផស្សចំនួនថ្មីកាន់តែប្លែកដូចជាការចាក់ការបូមជាពិសេសការវះកាត់ដែលមនុស្សមួយចំនួនឈានទៅដល់ការធ្វើសេវាកម្មនៅក្រៅប្រទេសថែមទៀតផងដោយសារតែការប្រើប្រាស់ឧបករណ៍ឈឺសាច់បូករួមជាមួយនឹងថ្នាំស្ពឹកថ្នាំសណ្ដំនិងសារធាតុគីមីផ្សេងៗប្រកាសជាមានផលប៉ះពាល់មកលើរាងកាយតែដើម្បីតែភាពស្រស់ស្អាតនារីសុខចិត្តប្រឈមជាមួយនឹងបញ្ហាទាំងឡាយធ្វើយ៉ាងណាឲ្យតែខ្លួនបានស្អាតដោយភាពជឿជាក់ថ្មីនេះចែកេនដែលត្រូវបានគេស្គាល់ថាជាបងស្រីម្ចាស់បតទឹកភ្នែកស្រីឡង់សេក៏បានចេញមក live វីដេអូទាំងផ្ទៃមុខហើមប៉ោងដើម្បីជាសារដាស់តឿនដល់ស្រីដែលនិយមកែសម្ផស្សដោយការចាក់សារធាតុស៊ីលីកូនឲ្យប្រញាប់វះយកចេញជៀសវាងមានបញ្ហាទៅថ្ងៃក្រោយចែកេនដែលជាម្ចាស់ហាងអ៊ុតសក់ដល់ល្បីឈ្មោះមួយរូបបានចេញមុខច្រានចោលព័ត៌មានមួយចំនួនថាអ្នកនាងបានស្លាប់ហើយខ្លះទៀតថាអ្នកនាងបានវិច្ឆិកម្មជាដើមប៉ុន្តែយ៉ាងណាចែកេនបានលើកឡើងថាខ្លួនมันមានបញ្ហាអ្វីនោះទេហើយពេលនេះក៏បានធ្វើការវះកាត់យកសារធាតុស៊ីលីកូនចេញពីផ្ទៃមុខអស់ហើយដែរចែកេនបាននិយាយថាសារធាតុស៊ីលីកូននេះអ្នកនាងបានចាក់បំពេញផ្ទៃមុខកាលពី16ឆ្នាំមុននៅកន្លែងមួយជិតផ្សារអូរស្័យហើយកន្លងមកអ្នកនាងក៏បានធ្វើការវះយកចេញតែវះមិនអស់សារធាតុរាវមួយនេះនឹងបង្កឲ្យឈឺចុកចាប់នៅពេលដែលមេត្រជាហើយនឹងคลายជាដុំរឹងដែលធ្វើឲ្យមានការពិបាកយកចេញជាពិសេសនៅពេលដែលមានវ័យចាស់ទាំងនេះជាការលើកឡើងរបស់ចែកេនជាចុងក្រោយចែកេនក៏បានផ្ញើសារដាស់តឿនដល់ស្រីដែលនិយមដោយការចាក់សារធាតុស៊ីលីកូនសូមប្រញាប់ទៅវះយកចេញបើថាមិនទាន់ធ្វើទុកឬកំពុងធ្វើទុកក៏ដោយព្រោះសារធាតុរាវមួយនេះបង្កគ្រោះថ្នាក់ខ្លាំងណាស់ណាមួយនៅពេលមានវ័យចាស់ការវះកាត់យកចេញក៏មានការលំបាកផងដែរចែកេនបានសង្កត់ធ្ងន់ថាទាំងនេះជាការចែករំលែកក៏ដូចជាបទពិសោធន៍របស់អ្នកនាងចំពោះស្ត្រីដែលបានចាក់ស៊ីលីកូនព្រោះមកដល់សប្តាហ៍ថ្ងៃនេះអ្នកនាងបានកែសម្ផស្សស្ទើរតែគ្រប់កន្លែងមិនថានៅក្នុងឬក្រៅប្រទេសនោះទេ